Vladimir Ilyich Lenin ជាអ្នកទស្សននយោបាយនិងអ្នកដឹកនាំខ្លាំងនៃបដិវត្តបូលសេវិកដែលបានប្រែក្លាយប្រទេសរុស្ស៊ីក្រោមស្ដេចតាឲ្យទៅជាប្រទេសកុម្មុយនីសទី1នៅលើសកលលោកនៅរដូវក្តៅឆ្នាំ1990ដំណឹងដែលធ្វើឲ្យអ្នកផងស្រឡាំងកាំងក៏ចេះតែធ្លាយចេញមកក្នុងសកលលោកពីទីក្រុងមួយនៃសហភាពសូវៀតរូបសំណាករបស់ Lenin ជាអ្នកដឹកនាំសំខាន់ជាងគេក្នុងការបះបោរកុម្មុយនីសនៅប្រទេសរុស្ស៊ីឆ្នាំ1917ត្រូវបានគេផ្ដួលរំលំនិងវាយកំទេចចោលមានករណីមួយគេយករូបសំណាករបស់ Lenin វាយបំបែកហើយយកបំណែកទាំងនោះទៅលក់បន្ទាប់មកនៅខែកញ្ញាឆ្នាំ1991ទីក្រុង Leningrad ត្រូវបានគេប្រែឈ្មោះជាផ្លូវការទៅជាទីក្រុង Saint Petersburg វិញគឺឈ្មោះដែលគេដាក់ចំនួនស្ដេចតាក្នុងរយៈពេលយ៉ាងវែងនៃសតវត្សទី20រូបភាពរបស់ Lenin ត្រូវបានគេចាត់ទុកជាទីសក្ការៈជាអ្នកមានបុណ្យនៅសហភាពសូវៀតគេធ្វើរូបដូច Lenin ជាអ្នកដឹកនាំបដិវត្តនៅគ្រប់ទិសទីរូបថតគាត់ត្រូវគេឃើញមាននៅគ្រប់ថ្នាក់រៀននិងបណ្ណាល័យឬជារូបធំៗនៅកន្លែងសាធារណៈដូចជាក្នុងសន្តាគារនៅស្ថានីយ៍រថភ្លើងនិងវាលយន្តហោះគឺនៅកន្លែងណាដែលមានមហាជនជុំគ្នាគឺមានរូប Lenin នៅទីនោះសៀវភៅរាប់រយក្បាលសរសេរអំពី Lenin គេអប់រំកុមារឲ្យយកតម្រាប់តាមគាត់ឲ្យសិក្សាដោយគាត់ឲ្យស្លៀកពាក់ដោយគាត់រហូតដល់ដុសធ្មេញក៏ដោយគាត់ដែរចាប់ពីឆ្នាំ1917ដល់ឆ្នាំ1924ពេលគាត់ស្លាប់ Lenin ជាអ្នកដឹកនាំគ្មានគូចែងរបស់រដ្ឋាភិបាលសូវៀតឈ្មោះ Lenin ត្រូវគេភ្ជាប់ទៅជាមួយកាល់ម៉ាក់ក្នុងការចងក្រងទ្រឹស្ដី Mark Lenin និយមជារបបមួយដែលគ្របដណ្ដប់លើជីវិតមនុស្សជាង 1/3 ក្នុងសកលលោកនេះសូម្បីតែសត្រូវរបស់ Lenin ក៏ត្រូវបង្ខំចិត្តទទួលស្គាល់ថាគំនិតនិងសកម្មភាពរបស់ Lenin បានបំផុសឲ្យមានព្រឹត្តិការណ៍ធំៗជាច្រើននៅសតវត្សទី20ឥឡូវនេះនៅពេលសតវត្សទី20ឈានជិតដល់ទីបញ្ចប់ហើយនោះពិភពលោកកុម្មុយនីសដែលមួយរយៈពេលនោះមានសភាពគួរឲ្យចាប់អារម្មណ៍ខ្លាំងត្រូវដួលរលំរលាយតែទោះជាយ៉ាងនេះក៏ដោយក៏ស្រមោលរបស់ Lenin នៅតែស្ថិតនៅជ្រងោចំពោះមុខយើងច្បាស់ណាស់ Lenin នឹងត្រូវគេចងចាំថាជាបុគ្គលសំខាន់មួយរូបក្នុងប្រវត្តិសាស្ត្រមនុស្សជាតិអនាគតដ៏អស្ចារ្យរបស់ Lenin ការពិតទៅគ្មានអ្នកណានឹកស្មានដល់នោះទេពេលគាត់ចាប់កំណើតនៅថ្ងៃទី22មេសាឆ្នាំ1970មុនពេល Lenin កើតមានបងប្រុស2នាក់រួចទៅហើយ Vladimir Ilyich Ulyanov ជាឈ្មោះពិតរបស់ Lenin កើតនៅទីក្រុងតូចមួយឈ្មោះ Simbirsk នៅមាត់ទន្លេ Volga ក្រោយមកទៀតក៏មានបងប្អូន3នាក់អ្នកទាំងអស់លើកលែងតែម្នាក់ខ្លាយទៅជាជនបដិវត្តទាំងអស់ឪពុករបស់ Lenin ឈ្មោះ Ilya ជាកូនប្រុសរបស់ជាងកាត់ដេរក្រីក្រម្នាក់ប៉ុន្តែតាមរយៈការខិតខំប្រឹងប្រែងគាត់ក៏ខ្លាយទៅជាគ្រូបង្រៀនម្នាក់ហើយក្រោយមកឡើងឋានៈជានាយកសាលារដ្ឋនៅតំបន់ធំមួយមាត់ទន្លេ Volga Ilya ជាអ្នកគាំទ្រស្ដេចតាយ៉ាងងប់ងល់ម្នាក់ហើយក៏ជាអ្នកប្រកាន់សាសនាគ្រិស្តអូថូដុករបស់រុស្ស៊ីយ៉ាងសុខនិងសកម្មថែមទៀតតាមរយៈឋានៈផ្លូវការជានាយកសាលាគាត់ត្រូវបានគេចាត់ទុកថាជាអភិជនមួយរូបទោះជាខាងសេដ្ឋកិច្ចលុយកាក់គ្រួសារ Ulyanov គួរតែត្រូវចាត់ទុកថាវណ្ណៈកណ្ដាលក៏ដោយម្ដាយរបស់ Lenin ឈ្មោះ Maria មានដើមកំណើតជាជនជាតិអាល្លឺម៉ង់ហើយជាកូនរបស់វិជ្ជបណ្ឌិតម្នាក់ម្ដាយ Lenin ចេះនិយាយ4ភាសានិងចូលចិត្តប្រវត្តិសាស្ត្រអក្សរសាស្ត្រព្រមទាំងភ្លេងខ្លាំងណាស់ពេលរៀបការគាត់មានទ្រព្យសម្បត្តិបន្តិចបន្តួចដែរក្រោយមកមិនបានទៅចូលរួមជីវិតវប្បធម៌ក្នុងទីក្រុងធំៗរបស់រុស្ស៊ីគាត់ក៏ដើរតួសំខាន់ក្នុងការអប់រំកូនអ្នកដែលមានឥទ្ធិពលជាងគេទៅលើ Lenin ពេលនោះគឺជាបងប្រុសច្បងឈ្មោះ Alexander Ulyanov ឬហៅខ្លីថាសាដែលមានអាយុលើស Lenin 4 ឆ្នាំបានក្លាយទៅជាមនុស្សគំរូសម្រាប់ Lenin សូម្បីតែរឿងថាទៅដើរលេងឬអត់ឬចង់ទទួលទានម្ហូបអីក៏ Lenin ឆ្លើយថាធ្វើដូចសាកុមារទាំងពីរនោះមានរូបរាងនិងចរិតខុសគ្នា Alexander រាងខ្ពស់ស្ដើងស្ងាត់ស្ងៀមហើយចូលចិត្តនៅម្នាក់ឯងឯ Lenin រាងទាបតែមានធំមានថ្គាមខ្លាហើយភ្នែកតូចដូចឪពុកដែលជាប់ត្រកូលម៉ុងហ្គោល Vladimir មិនដូចសាទេគឺច្រើនតែក្រុងក្តាំងនិយាយច្រើន
ហើយចូលចិត្តរត់រកគេឯងឲ្យជួយក៏ប៉ុន្តែបងប្អូនទាំងពីរនេះធ្វើសកម្មភាពច្រើនជាមួយគ្នាដូចជានេសាទត្រីហែលទឹកនៅរដូវក្តៅលេងលើទឹកកកពេលរដូវរងាហើយសឹងតែរលយប់នាំគ្នាលេងអុកដែលជាល្បែងជាតិរុស្ស៊ីនិយមជាងគេពេលខ្លះកុមាររបស់គ្រួសារអូលីយ៉ាណូចូលចិត្តលេងល្បែងសង្គ្រាមធ្វើជាទាហានក្នុងពេលលេងបែបនេះវ្លាឌីមៀសម្រេចដើរតួជាអាប់រ៉ាហាំលីនខុនមានដឹកនាំកងទ័ពអាមេរិកប្រឆាំងនឹងពួកកាំងត្បូងដែលជាម្ចាស់ទេសចរពេលអាយុធំបានបន្តិចវ្លាឌីមៀក៏កាន់តែយកចិត្តទុកដាក់ខ្លាំងដល់ការរៀនសូត្រគាត់យកចិត្តទុកដាក់ជាពិសេសដល់ការរៀនភាសាឡាតាំងនិងក្រិចក៏ប៉ុន្តែគាត់ក៏បានអានសៀវភៅច្រើនអំពីប្រវត្តិសាស្ត្រអក្សរសាស្ត្រសេដ្ឋកិច្ចសកលលោកផងដែរគាត់យកចិត្តទុកដាក់ជាពិសេសក្នុងការបង្កើនគុណភាពខាងសរសេរនិងក្នុងការនិយាយជាសាធារណៈពេលអាយុ16ឆ្នាំគាត់បានប្រឡងជាប់លេខ1ក្នុងថ្នាក់នៅមធ្យមសិក្សានៅពេលនោះដែរគាត់យកតម្រាប់តាមបងប្រុសរបស់គាត់ឈ្មោះ Alexander ដោយប្រកាសថាឈប់ជឿលើព្រះទៀតហើយពេលក្រោយមកគាត់បាននិយាយរឿងនេះប្រាប់គេឯងថាពេលដែលគាត់សម្រេចចិត្តថាគ្មានព្រះអីទៀតទេគាត់ក៏ដោះសញ្ញាខ្វៃរបស់ព្រះចេញពីកស្ដោះទឹកមាត់ដាក់ហើយក្រវែងចោលបាត់ទៅមុនពេលវ្លាឌីមៀប្រឡងជាប់មធ្យមសិក្សាសញ្ញាបត្របន្តិចគ្រួសារអូលីយ៉ាណូបានជួបប្រទះនឹងព្រឹត្តិការណ៍ទុក្ខសោកពីរមួយគឺអ៊ីលីយ៉ាដែលជាឪពុកត្រូវអនិច្ចកម្ម Alexander ក៏ដើរតួនាទីជាមនុស្សប្រុសដែលទទួលជាប្រមុខគ្រួសារបន្ទាប់មកនៅឆ្នាំ1887មានដំណឹងពីរាជធានីសាំងភីតើបឺស្កអំពីព្រឹត្តិការណ៍ដែលធ្វើឲ្យជីវិតរបស់វ្លាឌីមៀប្រែប្រួលស្រឡះរហូតមក Alexander ពេលនោះជានិស្សិតនៅសាកលវិទ្យាល័យសាំងភីតើបឺស្កត្រូវគេចាប់ខ្លួនពីបទចោទប្រកាន់ថាបានចូលរួមជាមួយយុវជនបះបោរមួយក្រុមដែលប៉ុនប៉ងធ្វើឃាតស្ដេចចា Alexander ទី3 Maria ជាម្ដាយក៏ធ្វើដំណើរទៅរាជធានីខំប្រឹងប្រែងទាំងអស់សង្ឃឹមដើម្បីស្រោចស្រង់ជីវិតរបស់កូនប្រុសនៅរាជធានីគាត់បានសរសេរសម្បត្តិមួយហើយមួយទៀតសុំឲ្យស្ដេចចាទុកជីវិតឲ្យកូនប្រុសទោះជាសុំអង្វរយ៉ាងណាក៏ស្ដេចចាមិនផ្លាស់ប្ដូរគំនិតដែរទីបំផុត Alexander ត្រូវគេព្យួរកស្លាប់ទៅរហូតមកដល់ពេលនេះយុវជនវ្លាឌីមៀមានការយកចិត្តទុកដាក់តែបន្តិចបន្តួចដល់រឿងនយោបាយគាត់គិតថាចង់ធ្វើជាសាស្ត្រាចារ្យបង្រៀនអំពីអក្សរសាស្ត្រ Classic និងអំពីមនុស្សជាតិនៅមហាវិទ្យាល័យប៉ុន្តែនៅពេលដែលបងជាទីស្រឡាញ់សាសាត្រូវស្លាប់គេនិយាយថាគាត់បាននិយាយថាខ្ញុំសងសឹកវិញជាមិនខានគាត់ក៏សុំចូលរៀននៅសាលាច្បាប់នៅសាកលវិទ្យាល័យកាហ្សង់គ្រួសារអូលីយ៉ាណូក៏លក់ផ្ទះនៅស៊ីមបឺសហើយនាំគ្នាទៅនៅកាហ្សង់ដើម្បីម្យ៉ាងឲ្យបានចិត្តវ្លាឌីមៀនិងម្យ៉ាងទៀតដើម្បីចាប់ផ្ដើមសាងជីវិតថ្មីចូលរៀននៅសាលាច្បាប់បានតែ3ខែវ្លាឌីមៀក៏ត្រូវគេបណ្តេញចេញពីសាលាព្រោះគេបានចោទថាគេបានឃើញគាត់ចូលរួមមីទីងប្រឆាំងរបស់និស្សិតហើយម្យ៉ាងទៀតដោយសារ Alexander ប៉ុនប៉ងធ្វើឃាតស្ដេចចាពួកអាជ្ញាធរសម្រេចធ្វើដូច្នេះចំពោះគាត់ដើម្បីធ្វើជាគំរូព្រមានអ្នកដទៃញ៉ាត់ជាបន្តបន្ទាប់ក៏មិនអាចជួយឲ្យវ្លាឌីមៀចូលរៀននៅសាលាច្បាប់បានឡើងវិញក៏ប៉ុន្តែក្រោយមកប៉ូលីសក៏អនុញ្ញាតទាំងរអ៊ូរទាំឲ្យវ្លាឌីមៀត្រឡប់មកកាហ្សង់វិញតែមិនឲ្យចូលរៀននៅថ្នាក់ណាមួយនៅសាកលវិទ្យាល័យទេបើចង់ប្រឡងចេញពីសាលាច្បាប់វ្លាឌីមៀត្រូវរៀនដោយខ្លួនឯងតែក្នុងរយៈពេល1ឆ្នាំវ្លាឌីមៀអេលីចអូលីយ៉ាណូរៀនចេះកម្មវិធីសាលាច្បាប់ដែលគេរៀន4ឆ្នាំគាត់បានបន្ទុកខ្ពស់បំផុតលើគ្រប់មុខវិជ្ជាប្រឡងសាកលវិទ្យាល័យកាហ្សង់ក៏ត្រូវបង្ខំចិត្តប្រគល់សញ្ញាបត្រឲ្យគាត់ដោយមានបន្ទុកកិត្តិយសថែមទៀតពេលចូលធ្វើការជាអ្នកច្បាប់ភ្លាមវ្លាឌីមៀបានទៅចូលរួមក្នុងក្រុមអ្នកច្បាប់មួយនៅទីក្រុងសាមារាជនៅជិតនោះហើយក៏ក្លាយទៅជាអ្នកការពារមហាជនគ្រប់គ្រងបុព្វហេតុរបស់កសិករនិងអ្នកក្រីក្រឯទៀតដែលមានការលំបាកក្នុងរយៈពេលនោះគាត់អានសៀវភៅច្រើនអំពីទស្សនវិជ្ជានិងនយោបាយសៀវភៅរបស់អ្នកនិពន្ធម្នាក់ឈ្មោះ Karl Marx បានប្រែក្លាយជីវិតរបស់អូលីយ៉ាណូបើតាម Karl Marx ប្រវត្តិសាស្ត្រទាំងមូលគឺជារឿងទំនាស់ដោយអ្នកមានជិះជាន់អ្នកក្រដើម្បីផលប្រយោជន៍អ្នកមានតែធ្វើបដិវត្តដោយហិង្សាទេទើបប្រជាជនដែលត្រូវគេជិះជាន់អាចរំដោះខ្លួនចេញពីការគ្រប់គ្រងវណ្ណៈនីតិដែលពួកអ្នកមានធ្វើជាម្ចាស់រោងចក្រដែលជាមធ្យោបាយផលិតកម្ម Marx បានទស្សន៍ទាយថាបន្ទាប់ពីបដិវត្តដែលមុខជានឹងកើតមានឡើងដោយគ្រាន់តែជាបញ្ហាពេលវេលាតែប៉ុណ្ណោះនោះ
នឹងអាចរៀបចំជីវិតបែបថ្មីបានទ្រព្យសម្បត្តិនឹងត្រូវចែករំលែកគ្នាហើយប្រជាជនធ្វើការដើម្បីជាគុណប្រយោជន៍របស់ប្រទេសជាតិទាំងមូលមិនមែនសម្រាប់តែផ្ទាល់ខ្លួននោះទេចាប់តាំងពីពេលនេះតទៅរូបមន្តសម្រាប់ការងារនិងប្រាក់បំណាច់គឺម្នាក់ធ្វើការតាមសមត្ថភាពរបស់ខ្លួនហើយម្នាក់ទទួលបាននៅអ្វីដែលខ្លួនត្រូវការចំពោះយុវជនវ្លាឌីមៀអូលីយ៉ាណូទស្សនៈរបស់ម៉ាកដោយដែលមានបានចែងក្នុងសៀវភៅ Classic ឈ្មោះ The Capital វាលើសពីការយល់សប្តិល្អថែមទៀតវាជាផែនការមួយសម្រាប់កែប្រែការប្រកួតប្រជែងយ៉ាងជូរចត់នៅទីផ្សារឲ្យទៅជាការរស់នៅបែបថ្មីដែលដំណើរការបាននៅលើសកលលោកទាំងមូលអ្នកមានមិនចាំបាច់ទំនាស់គ្នាយ៉ាងសាហាវដូចគេធ្វើសង្គ្រាមក្នុងព្រៃទេរីឯអ្នកក្រក៏អាចមានសេចក្តីសប្បាយនិងហូបគ្រប់គ្រាន់បរិបូរណ៍ដែរចំពោះ Vladimir Ulyanov សៀវភៅ The Capital ក៏คล้ายទៅជាគម្ពីរមួយមិនអន់ជាងគម្ពីរសាសនាគ្រិស្តឈ្មោះ Bible នោះឡើយនៅខែមករាឆ្នាំ1889គាត់ក៏ខ្លាចខ្លួនជាផ្លូវការជាអ្នកដើរតាម Marx ពេលនោះគាត់ចាប់ផ្ដើមហៅខ្លួនឯងថាជាជន Marx និយមគាត់ក៏រើផ្ទះទៅរាជធានី Saint Petersburg ដែលថ្ងៃមួយគេដាក់ឈ្មោះថា Leningrad ដើម្បីជាកិត្តិយសដល់គាត់នោះនៅទីនោះគាត់មានគម្រោងជួបជាមួយជន Marx និយមឯទៀតដែលគេដាក់ឈ្មោះនៅពេលនោះថាអ្នកប្រជាធិបតេយ្យសង្គមគាត់បានជួយគេក្នុងការសរសេរកូនសៀវភៅនយោបាយសម្រាប់ចែកផ្សាយដល់កម្មករគាត់បានបង្រៀនលទ្ធិ Marx ដល់កម្មករហើយលើកទឹកចិត្តឲ្យកម្មករធ្វើកតកម្មប្រឆាំងម្ចាស់រោងចក្រដើម្បីទាមទារឡើងប្រាក់ខែនិងស្ថានភាពធ្វើការងារប្រសើរជាងមុនរដ្ឋាភិបាលរុស្ស៊ីមិនសប្បាយចិត្តចំពោះសកម្មភាពបែបនោះទេនៅឆ្នាំ1895រដ្ឋាភិបាលរុស្ស៊ីចាប់អូលីយ៉ាណូហើយដាក់គុកច្រើនខែទើបយកសំណុំរឿងទៅជំនុំជម្រះក្តីដោយកាត់ទោសនិរទេសគាត់ទៅស៊ីបេរីចំនួន3ឆ្នាំមិត្តរបស់គាត់និងសហការីម្នាក់ឈ្មោះ Nadeska Krupskaya ក៏បានត្រូវគេនិរទេសទៅទីនោះជាមួយនឹងគាត់ដែរគាត់ក៏បានរៀបការជាមួយ Krupskaya នៅទីនោះនៅឆ្នាំ1898ទាំងពីរនាក់នេះនាំគ្នាបកប្រែជាភាសារុស្ស៊ីសៀវភៅឈ្មោះប្រជាធិបតេយ្យឧស្សាហកម្មរបស់អ្នកសង្គមនិយមអង់គ្លេសឈ្មោះ Sydney និង Beatrice Webb អូលីយ៉ាណូក៏បានសរសេរសៀវភៅទី1នៅទីនោះក្នុងចំណោមសៀវភៅទាំង56របស់គាត់សៀវភៅទី1មានចំណងជើងថាការវិវត្តនៃមូលធននិយមនៅប្រទេសរុស្ស៊ីជាសៀវភៅដែលពន្យល់ថាប្រទេសរុស្ស៊ីលែងជាប្រទេសកសិកម្មទៀតហើយគឺជាប្រទេសឧស្សាហកម្មមួយគាត់ប្រកាសថាដោយប្រការនេះពេលវេលាមកដល់ហើយសម្រាប់កម្មកររោងចក្រធ្វើការបះបោរដែលគឺជាការបះបោររបស់វណ្ណៈកម្មករពេលនោះហើយដែល Vladimir Ilyich Ulyanov សម្រាប់ឈប់ប្រើឈ្មោះគ្រួសាររបស់គាត់ចាប់ពីពេលនោះរហូតមកគាត់ត្រូវបានគេស្គាល់ឈ្មោះក្នុងប្រវត្តិសាស្ត្រថា Lenin ពេលគេដោះលែង Lenin ពីនិរទេសនៅឆ្នាំ1900គាត់ក៏ធ្វើដំណើរភ្លាមទៅទីក្រុងមួយនិចប្រទេសអាល្លឺម៉ង់ដើម្បីជួយសរសេរកាសែតបដិវត្តថ្មីមួយឈ្មោះ Istra ដែលមានន័យថាកុំតិចភ្លើងពេលនារី Krupskaya ចាប់អាណត្តិនិរទេសនាងក៏បានទៅជួប Lenin នៅមួយនិចដែរទាំងពីរនាក់ក៏នាំគ្នាទៅរៀបចំសរសេរសៀវភៅមួយមានសារៈសំខាន់មហិមាឈ្មោះថាតើត្រូវធ្វើអ្វីនៅឆ្នាំ1902សៀវភៅតើត្រូវធ្វើអ្វីមានកន្លែងខ្លះនិយាយហួសពីម៉ាកថែមទៀតដែលបានផ្ដល់នូវយុទ្ធសាស្ត្រដើម្បីឈានទៅយកជ័យជំនះឧទាហរណ៍មានការនិយាយថាបដិវត្តខាងមុខអាចទទួលជ័យជំនះបានលុះណាតែអំណាចទាំងអស់ត្រូវប្រមូលផ្ដុំក្នុងដៃរបស់មនុស្សមួយក្រុមតូចគឺអ្នកមានអាជីពធ្វើបដិវត្តទាំងស្រុងមនុស្សមួយក្រុមតូចនេះធ្វើការតាមរយៈគណៈបកនយោបាយតែមួយគត់អាចធ្វើឲ្យបដិវត្តកើតមានឡើងជាក់ស្ដែងបន្តតទៅទៀតពួកនេះនឹងអប់រំប្រជាជនរុស្ស៊ីនិងប្រជាជនប្រទេសផ្សេងទៀតអំពីលទ្ធិសង្គមនិយមក្រោយមកនៅទីចុងបញ្ចប់សកលលោកទាំងមូលមុខជានឹងคล้ายទៅជាសង្គមនិយមហើយមានសេរីភាពដល់ពេលនេះបតា Marx និង Lenin គេមិនចាំបាច់មានរដ្ឋាភិបាលអីទៀតទេគាត់ថារដ្ឋមុខជារលាយខ្លួនបន្តិចម្ដងហើយក៏រលត់បាត់តែម្ដងទៅហើយចាប់ពីពេលនោះតទៅក៏មានសមភាពនិងសេចក្តីសម្បូរសប្បាយក៏ប៉ុន្តែជាជំហានដំបូងត្រូវមានក្រុមដឹកនាំមួយដែលមានវិន័យ
មានកម្លាំងខ្លាំងហើយឆ្លងកាត់ការហ្វឹកហ្វឺនកម្រិតខ្ពស់គឺមនុស្សមួយក្រុមដែលលះបង់ខ្ពស់ក្រោមការដឹកនាំរបស់លេនីននៅឆ្នាំ 1502 លេនីនក៏រើកន្លែងទៅនៅទីក្រុងឡុងលេនីនក៏ដូចកាលម៉ាក់ពីមុននោះដែរគឺគាត់ចំណាយពេលវេលារាល់ថ្ងៃខំធ្វើការនៅក្នុងបណ្ណាល័យនៃសារមន្ទីរអង់គ្លេសលេនីនជាអ្នកធ្វើការអស់ពីចិត្តពីថ្លើមហើយខំប្រមូលផ្ដុំចិត្តគំនិតខ្លាំងមើលសៀវភៅនិងអត្ថបទច្រើនណាស់អំពីភាពចាំបាច់សម្រាប់បដិវត្តសង្គមនិយមមួយពេលស្នាក់នៅទីក្រុងឡុងគាត់បានជួបយុវជនម្នាក់ឈ្មោះ Lev Davidovich Prostan ជាជនជាតិស្វីសរុស្ស៊ីមានប្រាជ្ញាវាងវៃម្នាក់ហើយដែលក្លាយទៅជាសហការីចិត្តដិតនិងមានទំនុកចិត្តជាងគេបំផុតមួយរបស់លេនីន Prostan បានដើរតួនាទីគន្លឹះមួយក្នុងការដណ្ដើមយកអំណាចម៉ាកនិយមនៅប្រទេសរុស្ស៊ីហើយត្រូវបានគេស្គាល់ឈ្មោះក្នុងប្រវត្តិសាស្ត្រថាជា Leon Trotsky គឺនៅក្នុងទីក្រុងឡុងនេះហើយដែលលេនីនបានទទួលជោគជ័យផងដែរក្នុងការកាន់កាប់គ្រប់គ្រងគណបកកម្មករប្រជាធិបតេយ្យសង្គមរុស្ស៊ីលេនីនបានទទួលជ័យជំនះលើពួកដែលចង់ឲ្យគណបកបើកទូលាយឲ្យអ្នកណាក៏ចង់ចូលបានមិនមែនគណបករបស់មនុស្សមួយក្រុមតូចដូចលេនីនចង់បាននោះទេគោលជំហរតឹងរឹងរបស់លេនីនត្រូវបានអនុម័តដោយសម្លេងលើសតែបន្តិចទេចាប់ពីពេលនោះមកនៅក្នុងគណបកដែលយល់ស្របតាមលេនីនត្រូវបានស្គាល់ថាជាពួកប៊ុលសេវិកឯពួកប្រឆាំងលេនីនដែលចង់បានគណបកមួយនិយមកណ្ដាលនិងធូររលុងជាងត្រូវគេហៅថាពួកមែនសេវិកចាប់ពីពេលនោះមកពួកប៊ុលសេវិកចាត់ទុកខ្លួនឯងថាជាអ្នកឈានមុខរបស់វណ្ណៈកម្មករគឺពួកអ្នកដឹកនាំដែលជាអ្នកផ្ដល់ការដឹកនាំទិសនិងការអប់រំវណ្ណៈកម្មករគឺពួកនេះហើយបើតាមលេនីនជាអ្នកវារំលំរុស្ស៊ីតទៅទៀតពួកគេនឹងនាំសង្គមនិយមមកឲ្យសកលលោកទាំងមូលអ្នកដែលបានស្គាល់លេនីនចំនួននោះនិយាយថាគាត់ជាមនុស្សម្នាក់ដែលគិតគូរទាំងស្រុងដល់ការងារបដិវត្តហើយគិតគូរដល់ជីវភាពផ្ទាល់ខ្លួនតែបន្តិចបន្តួចទេលេនីនមានក្បាលទំពេងដូចឪពុកដែរហើយមានពុកមាត់និងពុកចង្ការពណ៌ក្រហមព្រឹងជាធម្មតាគាត់ស្លៀកពាក់ខោអាវរបស់វណ្ណៈកណ្ដាលធម្មតាមនុស្សមួយចំនួនច្រើននិយាយថាលេនីនមិនមានសមត្ថភាពសរសេរនិងសំនួនវោហារដូច Trotsky ទេក៏ប៉ុន្តែអ្នកដែលបានជួបមុខគាត់ផ្ទាល់តែងតែបានចាប់អារម្មណ៍ខ្លាំងអំពីឥទ្ធិពលនៃអត្តភាពរបស់គាត់ជាពិសេសផ្នែកមុតតែម្ដងនិងធម្មពលត្រើយត្រានដែលបញ្ចេញឥទ្ធខ្លាចនឿយហត់ដើម្បីបំពេញការងាររបស់ខ្លួនគាត់មិនព្រមទទួលកៅអីស្រួលក្នុងបន្ទប់ឬក៏ខ្នើយទន់ល្មើយនៅលើគ្រែដីទេដោយគាត់ជាមនុស្សប្រឹងអស់សមត្ថភាពជាមនុស្សមានចរិតហ្មត់ចត់បំផុតហើយជាមនុស្សគិតគូរជាប្រចាំនាំឲ្យមនុស្សមួយចំនួនឃើញថាគាត់ជាមនុស្សចាស់ទោះអាយុគាត់នៅក្មេងក៏ដោយអ្នកខ្លះថាពេលដេកក៏លេនីនយល់សពឃើញពីបដិវត្តដែរនៅឆ្នាំ 1905 បដិវត្តក៏បានផ្ទុះឡើងនៅប្រទេសរុស្ស៊ីមែនតែរដ្ឋាភិបាលកុំតិចវិញលេនីនត្រឡប់ទៅរុស្ស៊ីវិញយឺតពេកធ្វើអីមិនកើតក៏ប៉ុន្តែពេលត្រឡប់មកដល់មាតុភូមិសាជាថ្មីនាំឲ្យលេនីនគិតគូរជាថ្មីអំពីគំនិតធ្វើបដិវត្តដោយផ្អែកលើវណ្ណៈកម្មករគឺវណ្ណៈកម្មករឧស្សាហកម្មឥឡូវនេះលេនីនចាប់ផ្ដើមនិយាយគាំទ្រវណ្ណៈកសិករផងដែរក្នុងឋានៈជាវណ្ណៈមួយរបស់ខ្លួនគាត់ផ្ទាល់តែម្ដងលេនីនមានមតិថាការងារបដិវត្តគឺជារបស់កម្មករកសិករនិងបញ្ញាជនដោយអ្នកទាំងអស់គ្នារួបរวมគ្នាដើម្បីដណ្ដើមជ័យជំនះចាប់ពីឆ្នាំ 1505 ដល់ 1514 លេនីនកាន់តែយល់ច្បាស់អំពីសង្គ្រាមនានារវាងប្រទេសអឺរ៉ុបដើម្បីដណ្ដើមអាណាចក្រគ្នាគឺដណ្ដើមទឹកដីឯនេសមុទ្រដោយទាញយកគំនិតពី Marx គាត់មានមតិថាសង្គ្រាមបែបនេះមានតែធ្វើឲ្យអ្នកមានកាន់តែមានថែមទៀតហើយអ្នកក្រកាន់តែក្រថែមទៀតប៉ុណ្ណោះលេនីនក៏បានចងល់ឲ្យឃើញថាទាហានដែលស្លាប់នៅសមរភូមិជាទូទៅគឺជាកូនចៅរបស់អ្នកក្រដូច្នេះហើយបានជាពេលសង្គ្រាមលោកលើកទី1ផ្ទុះឡើងនៅឆ្នាំ 1514 លេនីនមានការស្រងាក់ចិត្តខ្លាំងដល់ឃើញអ្នកសង្គមនិយមជាច្រើនបែរជាគាំទ្រប្រជាជាតិរបស់ខ្លួនក្នុងវិវាទនេះដោយមោទនភាពទៅវិញចំពោះគាត់សង្គ្រាមគ្រាន់តែជាឧទាហរណ៍មួយផ្សេងទៀតដែលថានេះទុនកាន់តែមានថែមទៀតដោយសារឈាមរបស់អ្នកក្រព្រមជាមួយគ្នានេះលេនីនមានជំនឿថាបើប្រទេសរុស្ស៊ីត្រូវធ្លាក់ខ្លួនចុះខ្សោយមែនទែនដោយសារសង្គ្រាមនោះប្រហែលជាពេលវេលាទុំហើយសម្រាប់បដិវត្ត
ក្នុងសិភៅរបស់គាត់ក្រមចំណងជើងថាចក្រពត្តិនិយមជាកម្ពូលខ្ពស់បំផុតរបស់មូលធននិយមលេនីនពន្យល់ថាមានតែបដិវត្តសង្គមទេដែលអាចនាំមកនូវសន្តិភាពត្រឹមត្រូវនិងយូរអង្វែងសង្គ្រាមចេះតែអូសបន្លាយតែនៅតែមានបដិវត្តប្រឆាំងនឹងស្ដេចឆានីកូឡាទី2មានមួយរយៈពេលសំបីតែលេនីនខ្លួនឯងក៏មានការអស់សង្ឃឹមក៏ប៉ុន្តែនៅខែមីនាឆ្នាំ1917ពេលដែលគាត់អស់សង្ឃឹមមែនទែនហើយស្រាប់តែពួកទាហាននៅសាំងភីតើបឺសដែលអត់បាយហើយនៅហត់ខ្លាំងពីសង្គ្រាមក៏នាំគ្នាក្រោកបះបោរាជានិយមក៏ត្រូវផ្ដួលរំលំនៅពេលនោះទៅរដ្ឋាភិបាលថ្មីត្រូវដឹកនាំដោយ Alexander Kerensky ជាអ្នកសង្គមនិយមម្នាក់តែការគិតគូរមិនជ្រុលនិយមដូចលេនីនទេជាចៃដន្យ Kerensky នេះជាកូននាយកសាលាមធ្យមសិក្សា Symbios របស់លេនីននាយកសាលានេះបានសរសេរសម្បត្តិឧទ្ទិសនាមយ៉ាងល្អដែលអាចនាំឲ្យយុវជន Vladimir Ilyich Ulyanov បានចូលរៀនសាលាច្បាប់លេនីនបានទទួលដំណឹងពីបដិវត្តជាលើកដំបូងពេលស្នាក់នៅប្រទេសស្វីសលេនីនបានសុំច្បាប់ហើយបានទទួលការអនុញ្ញាតភ្លាមពីអាជ្ញាធរអាល្លឺម៉ង់ឲ្យគាត់ធ្វើដំណើរឆ្លងកាត់ប្រទេសអាល្លឺម៉ង់តាមរថភ្លើងទៅរុស្ស៊ីអាល្លឺម៉ង់រីករាយនឹងយល់ស្របតាមការសុំនេះព្រោះសង្ឃឹមថាលេនីននិងក្រុមបដិវត្តរបស់គាត់មុខជានឹងផ្ដួលរំលំរដ្ឋាភិបាល Kerensky ហើយធ្វើឲ្យសត្រូវដ៏ខ្លាំងក្លាមួយគឺរុស្ស៊ីឈប់ច្បាំងតទៅទៀតប្រសិនបើដូច្នេះមែនអាល្លឺម៉ង់អាចបញ្ជូនទ័ពដែលជាប់ជើងនៅសមរភូមិខាងកើតដ៏មហោឈាមទៅសមរភូមិខាងលិចដើម្បីវាយបារាំងនៅអង់គ្លេសលេនីននិងសមាមិត្តគាត់ជិះរថភ្លើងដែលចាក់សោទ្វារជាប់និងបិទរនាំងវាំងននអស់ហើយបានទៅដល់ទីក្រុងពេត្រូក្រាតនៅថ្ងៃទី16មេសាឆ្នាំ1917តាំងពីពេលបដិវត្តផ្ទុះឡើងក្រុមប្រឹក្សារបស់កម្មករឬហៅថាសូវៀតក៏ចាប់ផុសឡើងទាំងនៅពេត្រូក្រាតទាំងនៅទូទាំងប្រទេសរុស្ស៊ីអ្នកដឹកនាំគ្រានោះច្រើនតែជាអ្នកសង្គមនិយមមានចំហកណ្ដាលដូចជា Kerensky ដែរមិនដូចជាពួកបលសេវិករបស់លេនីនទេលេនីន Trotsky និងពួកបលសេវិកក៏ចាប់ផ្ដើមធ្វើសកម្មភាពភ្លាមពួកគេប្រកាសថាចាំបាច់ត្រូវធ្វើឲ្យរុស្ស៊ីឈប់ធ្វើសង្គ្រាមទាហានត្រូវទទួលបានសន្តិភាពកសិករត្រូវទទួលកម្មសិទ្ធិលើដីដែលខ្លួនធ្វើកម្មករឧស្សាហកម្មដែលអត់ឃ្លានត្រូវបានទទួលម្ហូបអាហារពាក្យស្លោករបស់ពួកបលសេវិកពេលនោះគឺសន្តិភាពដីនំប៉័ងលេនីនប្រកាសថាទាហានកសិករនិងកម្មករត្រូវរួបរวมគ្នាធ្វើបដិវត្តពិតប្រាកដដល់ពេលនោះមិនយូរប៉ុន្មានលេនីននិង Marx ធ្លាប់បានសន្យាពីមុនមកមិនចាំបាច់មានរដ្ឋាភិបាលអីទេរដ្ឋមុខជារលាយទៅបន្តិចម្ដងហើយស្លាប់ទៅឯងតែនៅពេលនោះពាក្យស្លោករបស់លេនីនគឺអំណាចទាំងអស់ត្រូវប្រគល់ឲ្យសូវៀត Kerensky ដោយខឹងសម្បានឹងការវាយប្រហាររបស់លេនីនក៏ប៉ុនប៉ងចាប់លេនីនតែលេនីនក៏ពុកមាត់ពុកចង្ការហើយខ្លាញ់ខ្លួនជាកម្មកររទេះភ្លើងជាតិហ្វាំងឡង់កិច្ចខ្លួននេះរទេះទៅក្រៅប្រទេសគឺប្រទេសហ្វាំងឡង់ដល់ខែតុលាឆ្នាំ1917លេនីនក៏ត្រឡប់មកពេត្រូក្រាតវិញមកដល់ពេលនោះសភាពការនៅក្នុងប្រទេសរុស្ស៊ីឈានដល់សភាពអស់សង្ឃឹមទីហ៊ាននៅសមរភូមិមុខនាំគ្នារត់ចោលទីតាំងទាំងប៉ុណ្ណេះកម្មករកកដែលអត់ឃ្លាននាំគ្នាដើរតាមផ្លូវនៅទីក្រុងធំនៅថ្ងៃទី7វិច្ឆិកាឆ្នាំ1917សូវៀតក្រុងពេត្រូក្រាតក្រោមការបញ្ជារបស់ Trotsky ចាប់ផ្ដើមបះបោរជាចំហប្រឆាំងនឹងរដ្ឋាភិបាល Kerensky ពួកបលសេវិកបំពាក់អាវុធមួយក្រុមដែលគេឲ្យឈ្មោះថាជាកងឆ្មាំក្រហមក៏ចូលធ្វើសកម្មភាពដែរបដិវត្តកុម្មុយនីសក៏ចាប់ផ្ដើមឡើងដល់ថ្ងៃ8វិច្ឆិកាការប្រយុទ្ធគ្នាក៏ត្រូវបញ្ចប់រដ្ឋាភិបាល Kerensky ត្រូវផ្ដួលរំលំលេនីនបានជាប់ឆ្នោតជាប្រធានក្រុមប្រឹក្សាកុម្មុយនីសប្រជាជនជាអង្គការដឹកនាំប្រទេសរុស្ស៊ីគាត់ធម្មតាជាបញ្ញាជននិងជាអ្នកនិពន្ធមិនធ្លាប់មានបទពិសោធន៍កាន់កាប់តំណែងក្នុងរដ្ឋាភិបាលសោះក្នុងជីវិតគាត់លេនីនស្រាប់តែคล้ายខ្លួនមួយរំពេចជាអ្នកដឹកនាំប្រទេសមួយដែលធំជាងគេលើសកលលោកប៉ុន្មានថ្ងៃមុនឡើងកាន់អំណាចលេនីនជាអ្នកកិច្ចខ្លួនលាក់ខ្លួនកុំឲ្យប៉ូលីសចាប់នៅឡើយទោះជាគ្មានបទពិសោធន៍ក្តីក៏លេនីនដំណើរការយ៉ាងរស់រាន់និងដាច់ខាតលេនីនធ្វើជាតូបនីយកម្មធនាគារឧស្សាហកម្មនិងដីធ្លីទាំងអស់បន្ទាប់មកក្នុងសន្ធិសញ្ញា Brest-Litovsk
លេនីនបានចុះហត្ថលេខាសន្តិភាពជាមួយប្រទេសអាល្លឺម៉ង់និងមហាអំណាចផ្សេងទៀតប្រទេសរុស្ស៊ីបានបាត់បង់ទឹកដីអស់ច្រើនតែចំពោះលេនីនប្រទេសរុស្ស៊ីត្រូវការជាចាំបាច់បំផុតឲ្យមានសន្តិភាពដើម្បីស្ដារកម្លាំងរបស់ខ្លួនលេនីនរឹបយកទ្រព្យសម្បត្តិបរទេសទាំងអស់នៅរុស្ស៊ីហើយប្រកាសថាជាទ្រព្យសម្បត្តិរបស់សូវៀតមានប្រជាជនខឹងសម្បាភាគច្រើនគឺពួកវណ្ណៈអ្នកមានក៏នាំគ្នាវេបកវិញពួកនេះដាក់ឈ្មោះខ្លួនថាជាពួកសហើយចាប់ផ្ដើមធ្វើសង្គ្រាមស៊ីវិលប្រឆាំងកម្លាំងក្រហមរបស់លេនីនពួកសមានទាហានច្រើនជាងមានលុយច្រើនជាងមានផុសភារច្រើនជាងតែក៏នៅមិនអាចផ្ចាញ់ពួកប៊ុលស៊ីវិកបានលេនីនប្រមូលបានកសិករឲ្យនៅខាងគាត់ដោយរំដោះយកដីធំៗដោយអត់បង់លុយហើយប្រគល់ដីទាំងនោះជូនប្រជាជនលេនីនប្រមូលបានកម្មករឧស្សាហកម្មដោយសន្យាថាផ្ដល់អាហារនិងផ្ទះសម្បែងលេនីនប្រមូលបានកម្លាំងក្រុមជាតិផ្សេងនៅក្នុងរុស្ស៊ីដោយសន្យាថាមិនបង្ខំឲ្យគេជាប់ក្នុងរដ្ឋាភិបាលថ្មីទេបើគេត្រូវការចេញពេលណាក៏បានទីបញ្ចប់លេនីនបានជួយត្រុតស្គីឲ្យរៀបចំកម្លាំងប្រយុទ្ធមួយមានប្រសិទ្ធភាពឈ្មោះថាកងទ័ពក្រហមដល់រដូវរងាឆ្នាំ1521ពួកសក៏ត្រូវបរាជ័យទាំងស្រុងសង្គ្រាមស៊ីវិលក៏ត្រូវបានបញ្ចប់ក្នុងរយៈពេលប្រយុទ្ធជាច្រើនឆ្នាំលេនីនបានសម្រាកតិចណាស់នៅពីក្មេងគាត់ចូលចិត្តសកម្មភាពក្រៅផ្ទះដូចជាជិះសេះជិះទូកនិងបរបាញ់សត្វជាដើមតែដល់ឡើងកាន់អំណាចគាត់សម្រេចចិត្តមិនកំសាន្តបែបនោះទៀតសូម្បីតែឆ្លៀតពេលខ្លះស្ដាប់ភ្លេងរបស់ Beethoven ឬក៏លេងអុកក៏លេនីនមិនធ្វើព្រោះយល់ថាខាតពេលគិតគូរការងាររដ្ឋាភិបាលនៅឆ្នាំ1518យុវជនអាណាធិបតេយ្យម្នាក់ឈ្មោះ Fanny Kaplan ប៉ុនប៉ងធ្វើឃាតលេនីនដោយបាញ់កាំភ្លើង2គ្រាប់ចំខ្លួនលេនីនមិនស្លាប់តែក៏អាចប៉ះពាល់សុខភាពជាប្រចាំតមកទៀតបន្ទាប់មកនៅឆ្នាំ1522លេនីនកើតជំងឺខួរក្បាលដែលបណ្ដាលឲ្យគាត់ពិការមួយចំហៀងខ្លួនលេនីនចំណាយពេលវេលាច្រើនខិតខំធ្វើម៉េចឲ្យមានការទទួលស្គាល់ផ្លូវទូតពីប្រទេសនានាលើសកលលោកប្រទេសភាគច្រើនលើកលែងតែសហរដ្ឋអាមេរិកក៏សារភាពថារដ្ឋាភិបាលថ្មីរបស់លេនីនឥឡូវនេះមានឈ្មោះថាសហភាពសាធារណរដ្ឋសង្គមនិយមសូវៀតជាការពិតជាក់ស្ដែងពួកគេក៏នាំគ្នាផ្លាស់ប្ដូរទូតជាមួយសហភាពសូវៀតក្រោយមកលេនីនក្រោកឡើងគាំទ្រសិទ្ធិរបស់ប្រជាជននៅក្រោមអាណានិគមប្រជាជនដែលរស់នៅក្នុងប្រទេសដែលបារាំងនិងអង់គ្លេសកាន់កាប់ត្រួតត្រាធ្វើជាម្ចាស់លេនីនបានធ្វើឲ្យប្រជាជនទាំងនោះមានជំនឿថាក្នុងការស្វែងរកសេរីភាពគឺការរំដោះជាតិពួកគេមានមិត្តមួយគឺសហភាពសូវៀតជំនឿនេះទោះជាពេលខ្លះវាជាការមិនពិតក្តីក៏ចេះតែពន្យាមកដល់ទសវត្សរ៍ចុងក្រោយនេះនៃសតវត្សរ៍នេះឯងចាប់ពីឆ្នាំ1521មកលេនីនចាប់ផ្ដើមឃើញមានបញ្ហាធ្ងន់ធ្ងរនៅក្នុងរដ្ឋាភិបាលគាត់តែម្ដងទីណាក៏ឃើញតែភ្នាក់ងារឬការិយាល័យលេចចេញឡើងដោយមានកម្មករជាបុគ្គលិកដែលគិតគូរតែផលប្រយោជន៍ខ្លួនមិនយូរប៉ុន្មានក៏មានការិយាល័យនិយមដ៏ធំមហិមាបុគ្គលិកការិយាល័យជាច្រើនបានកាន់តំណែងដោយសារតែស្តាលីនជាអ្នកប៊ុលសេវិកប្រកបដោយមហិច្ឆតាម្នាក់ដែលប្រមូលព្រមអំណាចបន្តិចម្ដងនៅក្នុងដៃតែស្តាលីនត្រូវបានត្រុតស្គីប្រឆាំងគ្រប់ជំហានដោយជំងឺរបស់លេនីនកាន់តែធ្ងន់ធ្ងរស្តាលីននិងត្រុតស្គីប្រយុទ្ធគ្នាយ៉ាងជូរចត់ដើម្បីក្តាប់គណបកនៅខែធ្នូឆ្នាំ1522លេនីនមានជំងឺខួរក្បាលម្ដងទៀតលេនីនខិតខំប្រយុទ្ធយ៉ាងអង់អាចដើម្បីងើបពីជំងឺឡើងវិញហើយពេលនោះគាត់ខិតខំធ្វើមិនកុំឲ្យរដ្ឋាភិបាលដែលគាត់យកអស់កម្លាំងកាយកម្លាំងចិត្តដើម្បីចាត់តាំងឡើងចេះតែរំលោភច្បាប់ខ្លាំងឡើងលេនីនឃើញថាស្តាលីនអត់យកចិត្តទុកដាក់អ្វីដល់បុព្វហេតុដ៏ជ្រាលជ្រៅក្នុងការរំដោះមនុស្សនោះចេញពីខ្នោះនាងនៃអំពើជិះជាន់នោះទេពេលនោះលេនីនសរសេរថាស្តាលីនជាមនុស្សកំរោលអ្នកដាំស្លនេះមុខជានឹងបង់ម្ទេសហិលពេកក្នុងសម្លហើយខ្ញុំស្នើឲ្យសមាមិត្តយើងរកវិធីដើម្បីដកគាត់ចេញលេនីនមានមតិត្រឹមត្រូវណាស់ស្តាលីនក្រោយមកក្លាយជាអ្នកជិះជាន់ដ៏ឃោរឃៅបំផុតម្នាក់ក្នុងប្រវត្តិសាស្ត្រលេនីនកាន់តែមានសុខភាពចុះខ្សោយហើយចូលរួមកិច្ចការប្រចាំថ្ងៃរបស់រដ្ឋាភិបាលបានកាន់តែតិចទៅ
ទីបញ្ចប់គាត់ក៏ខ្លាចខ្លួនជាជនពិការរស់នៅជាមួយភរិយាគ្រប់ស្តាយានៅផ្ទះតូចមួយនៅ Gorky ជិតទីក្រុងមូស្គូទើបអាយុតែ54ឆ្នាំគាត់និយាយសឹងតែពុំបានក្រោយមកគាត់មានជំងឺខួរក្បាលម្ដងទៀតដែលធ្វើឲ្យគាត់លែងនិយាយការតែម្ដងនៅថ្ងៃ21មករាឆ្នាំ1924 Lenin មានជំងឺខួរក្បាលម្ដងទៀតម្ដងនេះគាត់ក៏ត្រូវទទួលអនិច្ចកម្មទៅ Joseph Stalin បានបញ្ជាឲ្យរក្សាទុកសាកសព Lenin ហើយយកទៅតម្កល់ទុកក្នុងភ្នូរថ្មពណ៌ក្រហមនៅខាងក្រៅកំផែងក្រំឡាំងក្នុងទីលានក្រហមនៃក្រុងមូស្គូចាប់ពីពេលនោះមកមនុស្សរាប់លាននាក់នាំគ្នាទៅឈរបន្តគ្នាយ៉ាងស្ងាត់ស្ងៀមទោះជាធាតុអាកាសត្រជាក់យ៉ាងណាក្តីដើម្បីចូលរួមមើលសព Lenin ចាប់ពីឆ្នាំដែល Lenin ស្លាប់រហូតដល់ពេលចាប់ផ្ដើមសង្គ្រាមលោកលើកទី2 Stalin បញ្ជូនមនុស្សទៅស្លាប់ដោយធ្វើការងារជាទម្ងន់អស់ប្រហែល7លាននាក់មនុស្សជិត1លាននាក់ទៀតទៅរដ្ឋាភិបាលសម្លាប់សហភាពសូវៀតក៏ក្លាយទៅជាកន្លែងមួយគួរឲ្យខ្លាចនិងជាកន្លែងធ្វើទរណកម្មយ៉ាងសាហាវបំផុតលទ្ធផលបែបនេះវាមិនមែនដោយគំនិតរបស់ Lenin ទេ Lenin ចង់បានឲ្យប្រជាជនរស់នៅជាមួយគ្នាដោយសុខដុមក្នុងពិភពលោកមួយដែលគ្មានភាពអត់ឃ្លាននិងគ្មានសង្គ្រាមក៏ប៉ុន្តែសេចក្តីសង្ឃឹមនេះប្រែក្លាយទៅជាសុបិនអាក្រក់ទៅវិញហើយចំពោះមនុស្សចំនួនច្រើនដែលបានឆ្លងកាត់ការធ្វើបាបខ្លាំងបែបនោះយល់ថាគឺជាអំពើប្រព្រឹត្តរបស់ Lenin ដែលនាំឲ្យសហភាពការទៅជាដូច្នេះបានតើអ្នកទាំងនោះមានមតិនេះត្រូវឬខុសវាជាប្រការមួយពិបាកវិនិច្ឆ័យណាស់ក៏ប៉ុន្តែជាការគួរឲ្យយល់បានណាស់ដែលថានៅចុងសតវត្សទី20នេះប្រជាជននៅសហភាពសូវៀតក្តីនិងនៅប្រទេសជារណបក្តីនៅពាសពេញពិភពលោកនាំគ្នាសម្រាប់ធ្វើសកម្មភាពដោយដែលពួកគេបានធ្វើរួចមកហើយគឺនាំគ្នាចាប់ដួលរំលំរូបសំណាកដែលគេសង់ឡើងសម្រាប់ជាការកោតសរសើរដល់ Lenin នៅពេលដែលរូបសំណាករបស់ Lenin ដេកនៅលើដីអ្នកដើរក្បែរនោះខ្លះចាប់អារម្មណ៍អំពីភ្នែករបស់ Lenin ភ្នែកសម្លឹងយ៉ាងជ្រៅហើយមុតដែលពួកជាងចម្លាក់ឆ្លាក់យ៉ាងច្បាស់ប្រឡែតយើងអាចចាត់សួរថាតើ Lenin គាត់គិតយ៉ាងម៉េចប្រសិនបើជាគាត់មើលឃើញតាមរយៈភ្នែកដ៏មុតរបស់គាត់នៅពិភពលោកសប្តាហ៍ថ្ងៃនេះពិភពលោកដែលខ្លួនគាត់ផ្ទាល់បានខិតខំអស់សមត្ថភាពដើម្បីបង្កើតវាឡើងបាទសូមអរគុណប្រវត្តិរបស់ Lenin សូមចាប់តែប៉ុណ្ណេះសូមជួយ Vladimir Ilyich Lenin ជាអ្នកធ្វើស្ដីនយោបាយនិងអ្នកដឹកនាំខ្លាំងនៃបដិវត្តន៍ Bolshevik